4 4 4ចឹងបាទទីមួយយថាបច្ចយ៉ាងពវត្តមាណាំងធាតុមាតមីវេតាំងយតិតាំងជ័យវរាំងតតុពភុញ្ញកោយពកលោធាតុមាតកោនិសត្តោនិជីវោសញ្ញោយថាបច្ចយ៉ាងពវត្តមាណាំងធាតុមាតមីវេតាំងយតិតាំងបណ្ណបាតោតតុពភុញ្ញកោចពកលោធាតុមាតតកោនិសត្តោនិជីវោសញ្ញោយថាបច្ចយ៉ាងពវត្តមាណាំងធាតុមាតមីវេតាំងយតិតាំងសេនាសេនាំតតុពភុញ្ញកោចពកកលោធាតុមាតកោនិសត្តោនិជីវោសញ្ញោយថាបច្ចយ៉ាងពវត្តមាណាំងធាតុមាតមេវេតាំងយតិតាំងគិលានបច្ចយភិស័យចវរខារោតតុពភុញ្ញកោចពកកលោធាតុមាតកោនិសត្តោនិជីវោសញ្ញោសព្ពេនិបនិមានិចៃវរានិអតិកុយចនយាហិមង្គោរិកាយ៉ាងបាត់វាទិវិយតិកុយចនយានិជាយតិសព្ពូបនាយ៉ាងបណ្ណបាតោអតិកុយចនយោហិមង្គោរិកាយ៉ាងបាត់វាទិវិយតិកុយចនយោជាយតិសព្ពូទេនិបនិមានិសេនាសេនាលាជិគុយចនិយេឥមង្គោតិកាយ៉ាងបាត់វាទិវិយជិគុយចនិយេនិជាយតិសព្ពោបនាយ៉ាងគិលានអបច្ចយភិស័យចវរខារោអជិគុយចនិយោឥមង្គពោតិកាយ៉ាងបាត់វាទិវិយជិគុយចនិយោជាយតិបរិសង្ខាយោនិសោចៃវរង បរិសេវាមយេវទេវសិតាសពរិឃេតតាយោនាសពរិឃេតតាយដេងសមកសវេតាតបសិរង សពសម្ផាសានាងបរិឃេតតាយយេវទេវហិរកោបនាបដិឆាតនាងທາງបដិសង្ខាយោនិសោចបណ្ណបាតាំងបដិសេវាបណ្ណបាតាំងបដិសេវាមិនេវតវិយនមតិយនមនិយនមមតិយនតិយេមហសិកាយាសត្រិយាយេបណ្ណយវិហង្សុបរតិយាចរិយានុគហាយឥតិពុរានិញ្ចវេទនាបដិហង្ខាមិនវញ្ចវេទនាណឧបាទេសាមិយេត្រាចមេភវិសតិអនវញ្ចតាចផាសុវិហារោចាទេបដិសង្ខាយោនិសោយៃអសេនាសេនង បដិសេវាមិយេវទេវសេតាសបដិឃេតតាយឧណហាចតបិបដិឃេតតាយដេងសមកសវេតាតបសិរង សពសម្ផាសានង បដិ
ខេតាយយាវទេវឧតុបរិសយៈវិនោតនាងបដិសលានរាមាថងបដិសង្ខាយុនិសាវកិលានុភេសជ្ជៈបរិខារំបរិសេវាមិយុទេវឧបានានាងវិជាពេរិកានាងវេទនានាងបរិខេតតាយអព្យាបាចប្រមតាយទេសូត្រដងហើយចាប់ដើមពេនពេនលើកបើភ្នែនពេនណាពេនបានចាប់ចង្ហាន់ឆាន់ឆាន់ចម្រើនរហូតដល់ឆាន់ហើយឆាន់ហើយបានមុននឹងដោះភ្នែនហ្នឹងបានគេសូត្រជាណាអាជាហ្នឹងដោះស្រាយពីបញ្ហាដែលយើងទទួលនៅហាបដិគោលទាំងអស់ហ្នឹងអជាមយាអបាយជាវិខេតវាយ៉ាងចៃវរង្គបរិភុតតាំងតាំងយាវទេវសីតាសបដិខេតតាយឧណ្ណហាសបដិខេតតាយដាំងសមកសវេតាតវសិរិងសពសំថាសានាងបដិខេតតាយយាវទេវហេរិកោបណាបដិឆាតនៈថាងអាចមយាអបិចជវេខេតវាយុបណ្ណបាតោបរិភុតតោសយយាវទេវឧបានានាងវិយាពេរិកានាងវេទនានាងបដិខេតតាយអព្យាបាចប្រមតាយតេអជាមយាអបាចវិខេតវាយាងសេនាសេនាងបរិភុតតាំងតាំងយាវទេវសេតាសបដិខេតតាយឧណហាសបដិខេតតាយដាំងសមកសវេតាតវសិរិងសវសំផាសានាងបដិខេតតាយយាវទេវឧតុបរិសយវិនោតនាងបដិសលានរាមាថងអជាមយាបច្ចវេខេតវាយុគិលានបច្ចយភេសៃកិរិខារោបរិភុតតោសយយាវទេវឧបានានាងវិយាពេរិកានាងវេទនានាងបដិខេតតាយអព្យយេបាច់ប្រមតាយតេនេះគេដោះភ្នែនណាចឹងដាក់ធម៌មេត្តាមួយទៀតដោះភ្នែនទៅព្រះអង្គឡើងទៅសត្វទាំងអស់នេះហ៊ានចូលចឹងបាននេះដោះនៅសីមាចឹងអានឹងធម៌លើកកម្លាំងដែរណាវិសាអ្នកប្រដាល់ហើយក៏គូទំទៅវានឿយវាហត់វាពេកយើងឈប់គេថាបង់កម្លាំងណាហើយគូដូចក្បៃអីក៏ដែរបង់ខ្នងទឹកហ្នឹងបង់ខ្នងទឹកសព្វេវរតិមាយតិសាយសត្តាវេរិយសុខៃហន្តសព្វេពុរតិមាយអនុតិសាយសត្ត
ตาอเวเรียสุขัยหอนตสัพเปตะขินายติสายสัตตาอเวเรียสุขัยหอนตสัพเปตะขินายอนุติสายสัตตาอเวเรียสุขัยหอนตสัพเปไปชิมายติสายสัตตาอเวเรียสุขัยหอนตสัพเปไปชิมายอนุติสายสัตตาอเวเรียสุขัยหอนตสัพเปอุตตรายติสายสัตตาอเวเรียสุขัยหอนตสัพเปอุตตรายอนุติสายสัตตาอเวเรียสุขัยหอนตสัพเปให้ชิมายติสายสัตตาอเวเรียสุขัยหอนตสัพเปอุปาริมายติสายสัตตาอเวเรียสุขัยหอนตสัพเปสัตตาอเวเรียหอนตสุขิตาหอนตนตุกขาหอนตอาปเชียปาเชียหอนตอนิเคียหอนตตีเคียยุกาหอนตอรุเคียหอนตสัมปัตติสุมิชนตสุขัยอัฏฐานังปริหรันตตุกขัปตาจะนะตุกขาวยัปปตาจะนะพยโสกัปปตาจะนิโสกะหอนตุสัพเปปิปานิโนสัตว์ทั้งหลายทั้งปวงได้ลดลหายนูสิกรีตุกสมอัยเจียสัตว์บัดสิกรีตุกตูดได้ลดลหายนูพยสุมอัยเจียสัตว์บัดភីទៅដែលដល់ហើយនៅសេចក្តីសោកសូមអោយជាសត្វបាត់សេចក្តីសោកទៅអងប្រាំងថោចូលដែរបាទអកាសដ្ឋាចពុមាថាទេវានិកាមហាតិកាបញ្ញាណោអនុមោទនតិចរងរក្ខន្តសាសនាអកាសដ្ឋាចពុមាថាទេវានិកាមហាតិកាបញ្ញាណោអនុមោទនតិចរងរក្ខន្តរាជាណោអកាសដ្ឋทาจะภูมิทาติเวียเนียเกียมหาติกาปัญญังนูอนุมูตันลุจิรังเรียขันตุเนียติยออักกาสัทธาจะภูมิทาติเวียเนียเกียมหาติกาปัญญังนูอนุมูตันลุจิรังเรียขันตุปานินาอักกาสัทธาจะภูมิทาติเวียเนียเกียมหาติกาปัญญังนูอนุโมทันติจิรังระคันโตโนสัตติ